សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងអស់គ្នាជាទីមេត្រីសកម្មភាពកងកម្លាំងនៃកងពលតូចដឹកជញ្ជូនលេខ 99ជួយសង្គ្រោះប្រជាពលរដ្ឋត្រូវទឹកគួញចាគឹមមានវីដេអូជួយបានស្ដែងតែម្ដង សកម្មភាពកងកម្លាំងនៃកងពលតូចដឹកជញ្ជូនលេខ 99បានជួយសង្គ្រោះប្រជាពលរដ្ឋត្រូវទឹកគួញដួលម៉ូតូនិងលងទឹកនៅភូមិព្រះធានសង្កាត់រលួខណ្ឌដង្កូវរាជធានីភ្នំពេញដោយយោងតាមវីដេអូមួយបានបង្ហោះក៏មានការសៀចចែករំលែកពេញបណ្ដាញសង្គមដោយឃើញអំពីទង្វើដ៏ប្រពៃរបស់កងកម្លាំង Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.